ថយ សុំតែម្ដងទេតែ10នាទីក៏បានដែរ កុំនិយាយមើលគ្រួសារខ្ញុំខ្ញុំសុបាយគ្រួសារខ្ញុំពួកឯងសុទ្ធគ្រួសារពួកឯង បើនៅវើលោក អត់មានច្បាប់ណាមិនឲ្យចាក់ប៉ះរាប់តែឯងទេ ញោមតាមដំណើរទៅញោម ណា តាមឡើង ណាសូមខមាទោសដោយគុណពួកនេះធ្វើកិច្ចអត់មានមើលកលៈទេសៈទេ អូ ផ្លេផ្លេ ណាខុស ខមាទោសគុណខមាទោស ចោះចាប់ដើមមក លេបត់ភូមិ អីអី តាមនេះមានទេកា អេតេបេសោ បកមេអរហសម្មាសម្ពុទ្ធស្សៈបកោអរហតោសម្មាសម្ពុទ្ធស្សៈមោត បនភូមិសបាយផ្លាទីហើយបបទូពេលទៅលេងបនភូមិ ឈប់អាពាក់នេះ បនភូមិចាំនេះសបាយណាំងតែ អាកូនដេរិឆានអាថ្មើអត់សាសនាអានោះឯងមកតែឯងមកតែមកតែ នេះឲ្យចឹងឲ្យឲ្យមិនដឹងរឿងមកគប់ពីថ្ងៃពីណាគេតែប្រាប់មែនក៏ដឹងរឿងមក ហើយអី ឯងមានយល់គេសោតមុនប៉ុណ្ណាណៃនេះឯង គេសោតផ្ទះគេយើងខឹងផ្ទះ ខ្ញុំ យើងហើយ ប្រាប់ខ្ញុំ ផ្ទះគេក៏ដោយក៏ត្រូវគោរពសិទ្ធគេមានកម្មវិធី អញ្ចឹងបើចាស់គេនោះធ្វើកម្មវិធីអីចាស់យើងខ្ញុំមិនធ្វើទេចុះ ឯងទៅទៅ ឥឡូវធ្វើអី អើអើអើអាពេលធ្វើអីឲ្យត្រូវគោរពសិទ្ធគេចុះសោតខ្លាំងចង់ងាប់ហ្នឹងអត់គោរពសិទ្ធយើងផងថា ឥឡូវឧទាហរណ៍ថាផ្ទះឯងមានការពិធីសោតមុនរំគ្រោះហើយចង់គេផឹកស៊ីចឹងឯង ផឹកឯផឹកងាប់ឯផឹកងាប់ឲ្យងាប់ឯក្បាលងាប់ទេ ឯងរស់ក្នុងសង្គមឯងអត់មានយល់ ឥឡូវឯងគេឲ្យប្រមាណ អាគេមិនឲ្យទេអ្វីដែរឯងរំខានគេសោតមុន អរេឥឡូវឥឡូវតាំងពីហូបខ្នោតែក្រូចមកដូចខ្វាច់ អើអីកាក់យើងថាគ្រួសារគេហ្នឹង ខ្វាក់ឯងផឹកឯងដាក់ស្បែកជើងឡើង អីអីម្លាញ់អីទៅមកពីណាខ្ញុំនេះសុំថ្ងៃសុំអត់បានហ្មង លបងឲ្យខ្ញុំតែឲ្យពេទ្យ តាមមាន ជើង ជើងប៉ុណ្ណឹង អីព្រះអង្គមករត់ដល់មុនក៏ចោលក្រេ សុំទោសផងនេះទៅជន់អ្នកជន់អ្នកទៅជន់តាបៀម៉ាំង តែថ្ងៃក្រោយបើគ្រួសារនឹងធ្វើអីគ្រួសារយើងបិទទ្វារដេកកុំមាត់កុំកព្រោះឯឪកាន់ជើងគេ អញកាន់ជើងកូនជើងអាលួយយ៉ាងទេ តាមជើង ដាក់ គេហ្នឹង ខុសហ្នឹងត្រូវ ខ្ញុំមិនថាម៉េចទេកណាថ្វាយគុំលាយខ្ញុំ ចូលផ្ទះផុតអើយសុំទោសបង ឥឡូវចេះឥឡូវបាយចាឥឡូវចុងក្រោយខ្ញុំខុសហើយលោក ឃើញទេឃើញសម្ដីកូនខ្ញុំទេ អីឥឡូវមកដោះខ្លួនអស់នេះ ចុះអសុំម៉េះ អីទេខ្ញុំបដៅកូនខ្ញុំបដៅកូនខ្ញុំអត់បានល្អសុំទោសកូនណាសុំថ្លៃគុំ ពងអាខ្លាចគាត់អត់ញោមដឹងមិនគាត់មើលថាមិន ទឹក យល់ យើងប្រារព្ធដោះប្រារព្ធ បាទខ្ញុំប្តីប្រពន្ធគ្រួសារខ្ញុំអ្នកជិតខាងក៏យល់ដល់លបង នឹង សងដែលជាយើងសិទ្ធិអ្នកកាន់ពុទ្ធសាសនាដូចគ្នាដល់ពេលគាត់មកចឹង ហ្នឹងហើយ វាពិបាក ឥឡូវអីតើឥឡូវយើងនាំគ្នាបនភូមិទៅអូជាប់មាត់ បាទអញ្ចឹងយើងនឹងធ្វើកិច្ចបន្តទៀតទៀតណាយើងនមស្ការបរតនត្រ័យសង្ខេបតែប៉ុណ្ណេះក៏សន្មតតែចប់ឥឡូវយើងចូលទៅដល់ពិធីទី2គេហៅថាសមាទានសិលអញ្ចឹងសូមលោកយាយលោកតាទាំងអស់តាំងចិត្តតាំងអារម្មណ៍ដើម្បីសមាទានអនិច្ចសិលទាំងអស់គ្នាទៀតណា បាទឥឡូវណែមុននឹងដល់យើងមានសិលសុំសិលក៏កណាសុំមកទោះគុណចាស់និងណែបងប្អូនទាំងអស់ផងដែរជាមួយកូនក្រុមគ្រួសារខ្ញុំណា ជាពិសេសបងប្អូន ក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់ដែលមានភូមិផងលបងផ្ទះជាប់គ្នាមានកម្មវិធីសូមមេត្តាជួយយល់យោគកុំឲ្យដូចខ្ញុំម្នេះកំពុងអាសូនមុនសូនមុនណោះបនភូមិនឹកតែបាយអស់ចាធ្វើលោកឡំយូរទៅវិញទាំងធွာខ្ញុំមិញកំពុងអាសូនយ៉ាងកាញ់ទៅចូលអ្នកមូបាទ បាទ អញ្ចឹងបានថាយើងអនុគ្រោះគ្នាអធិស្ឋានគ្នាណាកូនណា បាទ។